ជំរាបសួរអតិថិជនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមណែនាំពីផលិតផលអាលុយមីញ៉ូមមួយប្រភេទគឺជាប្រភេទបង់ដែលយើងចាក់ពុំធ្វើជាបង់អង្គុយកំសាន្តណាបងប្អូននឹងអញ្ចឹងបង់ប្រភេទនេះគឺយើងផលិតពីអាលុយមីញ៉ូមសុទ្ធ100%គឺយើងចាក់ពុំទៅតាមក្បាច់តាមទៅតាមម៉ូដដែលយើងមានស្រាប់នេះអញ្ចឹងដូចបងប្អូនឃើញនៅក្នុងរូបភាពនេះអញ្ចឹងគឺមានភាពរឹងមាំហើយស្អាតស្រស់ស្អាតស៊ីវិល័យមែនតើហើយយើងអាចប្រើបានគ្រប់កលៈស័កគ្រប់ទីតាំងគឺថាផ្ទះវិឡាក៏ត្រឹមត្រូវផ្ទះធម្មតាផ្ទះល្វែងក៏យើងអាចដាក់បានដែរហើយនេះយើងអាចដាក់នៅខាងក្នុងផ្ទះក៏បានខាងក្រៅផ្ទះក៏បានក្រោមដើមឈើតាមសួនកំសាន្តក៏បានដែរអញ្ចឹងប្រភេទបង់នេះគឺយើងធានាទៅលើគុណភាពមិនច្រេះព្រោះបង់នេះគឺផលិតពីអាលុយមីញ៉ូមសុទ្ធ100%អញ្ចឹងគឺធន់នឹងកម្ដៅធន់ជាមួយនឹងទឹកភ្លៀងគឺអត់ច្រេះទេយើងប្រើបានយូរឆ្នាំហើយប្រភេទទឹកថ្នាំវិញជាប្រភេទទឹកថ្នាំដែលល្អគឺមិនងាយហើរពណ៌មិនងាយផ្ទាត់របកពណ៌របកថ្នាំទេគឺប្រភេទទឹកថ្នាំដែលជាប់បានល្អហើយបងប្រភេទនេះគឺយើងមាន2ប្រភេទប្រភេទបាក់អង្គុយណាគឺយើងមានបាច់ផ្ការចនាបាច់ផ្កាហើយមួយប្រភេទទៀតគឺបែបកាឡាជ្រុងជ្រុងកាឡាការ៉ូអញ្ចឹងវាមានពីរបែបពីរម៉ូដនេះអញ្ចឹងអតិថិជនស្រឡាញ់ម៉ូដមួយណាអាចតំណាក់តំណងមកខាងយើងខ្ញុំបាទណាសូមអរ